ក្នុងនាមខ្ញុំជាមួយនឹងភរិយាខ្ញុំសូមប្រកាសនៅថ្ងៃនេះថាខ្ញុំនឹងជួយសាងសង់ផ្ទះសម្រាប់អតីតយុទ្ធជន100ខ្នងក្នុងមួយឆ្នាំរយៈពេល5ឆ្នាំបានសក្តីថាចាប់ពីឆ្នាំ2025រហូតដល់ឆ្នាំ2030ព្រោះអាណត្តិរបស់ខ្ញុំនឹងអស់នៅក្នុងឆ្នាំ2030ដូច្នេះខ្ញុំប្រើពេលវេលា5ឆ្នាំដែលស្មើនឹង500ខ្នងហើយឆ្នាំនេះគឺនៅក្នុងថ្ងៃឬថ្ងៃថ្ងៃខ្ញុំនឹងបើកផ្ដល់សម្រាប់500ខ្នងអើ100ខ្នងហើយឆ្នាំក្រោយបើក100ខ្នងបន្តតគ្រប់5ឆ្នាំដល់ឆ្នាំ2030ចាំខ្ញុំពិនិត្យមើលតទៀតតើខ្ញុំរស់បានដល់ឆ្នាំ2030ឬអត់វាស្ថិតនៅលើកន្លែងនេះ Mobile App ក្រសួងព័ត៌មានប្លែកលឿនទុកចិត្តបាននៅពេលណាទីណាក៏បាន។